ប្រឡងអេកវេកទ័រចាប់ភ្លាមគង់ចម្រើនឡើងកោតបដូររជនស្រីទំនើបថ្មីស្រឡាងផ្លេតជឿជាក់ថាប្រិមត្តដែលនិយមតាមដានទស្សនាកម្មវិធីប្រឡងចម្រៀងដល់ល្បីល្បាញអេកវេកទ័រកម្ពុជាប្រកាសជាបានស្គាល់ពីអតីតបេក្ខជនគង់ចម្រើនជាមិនខានលើកពីនេះទោះបីជាគង់ចម្រើនមិនបានលើកពានរង្វាន់សម្រាប់រដូវកាលលើកនេះក្តីតែប្រជាប្រិយភាពរបស់លោកមានចំពោះទស្សនិកជនមិនណយទេនឹងថែមទាំងត្រូវសំទោស នឹងថែមទាំងកាន់តែត្រូវប៉ាន់ទទួលការងារសិល្បៈមិនចេះដាច់ផងដែរទន្ទឹមនឹងភាពជោគជ័យទាំងអស់នេះថ្មីថ្មីនេះគង់ចម្រើនកាន់តែមានជីវភាពហ៊ឺហាដោយរូបលោកបានបដូររថយន្តសេរីទំនើបថ្មីស្រឡាងម៉ាកធុនត្រាពណ៌ទឹកប្រាក់មានតម្លៃរាប់ម៉ឺនដុល្លារថែមទៀតផងជាមួយគ្នានេះដែរគ្រាន់តែទិញរថយន្តភ្លាមគង់ចម្រើនញញឹមបិទមាត់មិនចិត្តទេព្រមទាំងបានធ្វើឲ្យแฟนៗពេញចិត្តចំពោះការខិតខំប្រឹងប្រែងដោយកម្លាំងញើស